នៅពេលដែលយើងបរាជ័យរឿងទ្រព្យសម្បត្តិដោយការរស់ស៊ីខាតឬក៏អត់លុយដោយហេតុផលណាក៏ដោយពេលនោះផលវិបាករឿងអាក្រក់និងរឿងអវិជ្ជមានជាច្រើននឹងកើតឡើងចំពោះយើងរឿងទី1មានការលំបាកក្នុងការរស់នៅយើងដឹងហើយថាការរស់នៅគឺយើងត្រូវការគ្រឿងទ្រទ្រង់ជីវិតដើម្បីឲ្យជីវិតរស់នៅប្រកបដោយសុខុមាលភាពនិងសេចក្តីថ្លៃថ្នូរយើងត្រូវការអាហារគ្រប់គ្រាន់យើងត្រូវការជំរកដល់កក់ក្ដៅឬមានសុវត្ថិភាពយើងត្រូវការថ្នាំសកលយើងត្រូវការសម្លៀកបំពាក់យើងត្រូវការរបស់របរសម្រាប់ប្រើប្រាស់ប្រចាំថ្ងៃក្នុងជីវភាពរស់នៅប្រសិនបើយើងខ្វះខាតលុយយើងមិនអាចបំពេញតម្រូវការដែលជីវិតចង់បានទេអញ្ចឹងគឺនាំឲ្យយើងលំបាកទាំងកាយលំបាកទាំងផ្លូវចិត្តហើយលំបាកទាំងខ្លួនឯងនិងលំបាកទាំងក្រុមគ្រួសារហើយជាពិសេសសម្រាប់អ្នកដែលមានមនោសញ្ចេតនាទាំងអស់គឺទទួលរងនូវការលំបាកពីរជាន់លំបាកខ្លួនឯងផងលំបាកដោយការអាណិតអាសូរក្រុមគ្រួសារសាច់ញាតិប្រពន្ធកូនប្តីឬក៏ឪពុកម្តាយផងរឿងទី2គឺគេមើលងាយឬមើលស្រាលប៉ិតណាស់អាចនឹងមានមនុស្សខ្លះគាត់មានការយល់ដឹងគាត់យល់អំពីហេតុផលរបស់យើងគាត់មិនមើលងាយគាត់អាណិតអាសូរប៉ុន្តែមនុស្សមួយចំនួនទៀតគេនឹងមើលងាយមើលថោកមើលស្រាលដោយក្នុងគំនិតគេគិតអវិជ្ជមានចំពោះយើងគេអាចគិតថាយើងអាក្រក់ឬគេអាចគិតថាយើងល្ងង់ខ្លៅឬគេអាចគិតថាយើងអន់ទោះជាគេនិយាយចេញក៏ដោយមិននិយាយចេញក៏ដោយប៉ុន្តែការមើលស្រាលបែបនេះនឹងស្ដែងឲ្យឃើញតាមរយៈទង្វើផ្សេងផ្សេងដូចជាការមិនក្រែងចិត្តឬដូចជាការសម្លក់សម្លឹងឬដូចជាការពេបជ្រាយឬដូចជាការដៀលថ្មេះជាដើមរឿងទី3យើងចាញ់ច្រាបគេឬចាញ់ប្រៀបគេជាការប៉ិតណាស់នៅលើលោកនឹងកម្លាំងណាខ្លាំងតែងតែមានឥទ្ធិពលឬចេះចំហាយមកលើកម្លាំងដែលខ្សោយយ៉ាងណាមិញកម្លាំងចិត្តរបស់មនុស្សដែលគ្មានទ្រព្យសម្បត្តិឬដែលគ្មានលុយឬដែលបរាជ័យរឿងលុយកាក់ច្បាស់ជាត្រូវឥទ្ធិពលអ្នកមានលុយធាក់ថយក្រោយឬមានប្រៀបជាងមិនខានហើយបើសូមបីតែគេមិនស្ដែងចេញក៏ដោយក៏យើងមានអារម្មណ៍ថាដូចចាញ់ប្រៀបគេឬក៏យើងបានលួចគិតក្នុងចិត្តខ្លួនឯងថាយើងកំពុងតែចាញ់ប្រៀបគេហើយក៏បានលួចអអន់ស្រពន់ចិត្តខ្លួនឯងដែរដែលអ្វីទាំងអស់គឺខ្សោយជាងគេទាំងអស់សំឡេងខ្សោយជាងគេសាច់ក៏ចាញ់គេនិយាយក៏ចាញ់គេធ្វើអ្វីក៏មិនសមធ្វើអ្វីក៏ក្រែងចិត្តគេហើយគេមិនដែលក្រែងចិត្តយើងហើយអាការៈបែបនេះប្រសិនបើកើតមានយូរយូរទៅយើងអាចនឹងក្លាយទៅជាមនុស្សដែលមានការបាក់ទឹកចិត្តហើយកំសាកកំសោយឬខ្លាចរអាគេទៀតផងរឿងទី4គេមិនឲ្យតម្លៃឬយើងមិនទទួលបានការឲ្យតម្លៃពីគេនៅពេលដែលយើងអត់មានលុយតើអ្នកណាខ្លះដែលចាត់ទុកនិងផ្ដល់ភាពសំខាន់ដល់យើងតើយើងអាចខ្លាចទៅជាមនុស្សសំខាន់ឬពិសេសទៀតដែរឬទេការពេលលើកមុនការដែលគេធ្លាប់ផ្ដល់ VIP ដល់យើងអង្គុយតុក VIP ចូលបន្ទប់ VIP ជិះឡាន VIP ភាពសំខាន់បែបហ្នឹងมันមានទេសម្រាប់អ្នកដែលអត់មានលុយនោះគ្មានអ្នកលក់ណាផ្ដល់ភាពសំខាន់ទៅដល់អតិថិជនដែលគ្មានលុយទេប្រសិនបើគ្មានមនោសញ្ចេតនាការរាប់អានឬសេចក្តីស្នេហាអ្វីផ្សេងៗទៀតនោះគ្មានញាតិមិត្តចិត្តខាងឬញាតិមិត្តទីឆ្ងាយឬអ្នកធ្លាប់ស្គាល់គ្នាណាចាត់ទុកយើងជាមនុស្សសំខាន់ទៀតទេភាពសំខាន់របស់យើងនឹងត្រូវធ្លាក់ចុះឬក៏រលីរលត់ចេញពីខ្លួនយើងអស់ឬក៏អត់មានតែម្ដងរឿងទី5យើងអាចទទួលរងនូវការរើអើងឬការបាត់បង់ការរាប់អានឬបាត់បង់ការរាប់រកឬបែកបាក់ការរួមរស់នៅពេលដែលយើងអត់លុយអ្នកខ្លះដែលធ្លាប់តែរួមរស់ជាមួយយើង
និងចាក់ចេញពីយើងដែលក្នុងនោះរួមទាំងគូស្នេហ៍ឬប្តីប្រពន្ធផងដែរសាច់ញាតិដែលធ្លាប់ចូលមករកយើងគេអាចនឹងចេញឆ្ងាយពីយើងគ្រួសារដែលធ្លាប់តែជួបជុំយ៉ាងក្អាក់ក្អាយអាចនឹងឃ្លាតឆ្ងាយពីគ្នាយ៉ាងស្ងាត់ជ្រងំមិត្តភ័ក្តិសាច់ញាតិដែលធ្លាប់រួមតុគេនឹងមិនមករួមតុទៀតទេបើសិនជាតុនោះអត់មានអីរួមតែតុគេអាចរួមតុតែគេមិនមករួមតុទេគេរួមសើចរួមស៊ីរួមសប្បាយរួមក្អាក់ក្អាយគេមិនមករួមសោករួមសៅឬរួមមួម៉ៅក្តៅក្រហាយជាមួយយើងទេអ្នកខ្លះទៀតអាចនឹងត្រូវបានគូស្នេហ៍ប្តីឬប្រពន្ធផ្ដាច់ពាក្យឬលែងលះទៀតផងក៏មានដែររឿងទី6គេបាត់បង់ទំនុកចិត្តអ្នកដែលធ្លាប់យកលុយមកផ្ញើយើងគេមកដកលុយទៅវិញអ្នកដែលធ្លាប់មកហៅយើងឲ្យខ្ចីលុយគេមកទារលុយវិញធនាគារធ្លាប់តែយកចិត្តទុកដាក់ចំពោះយើងនិងទំនាក់ទំនងល្អអង្វរឲ្យយើងខ្ចីលុយគេនឹងប្រងើយកន្តើយសោះអង្គើយហើយទារលុយឬរឹបអូសយកទ្រព្យសម្បត្តិពីយើងវិញដៃគូដែលធ្លាប់ចូលរួមសហការយកលុយមកដាក់រស់ស៊ីជាមួយយើងគេមកសុំដកលុយចេញទៅវិញពីព្រោះគេអត់មានទំនុកចិត្តទៀតទេកាលដែលយើងមានលុយរត់មករយយើងដល់ទៅពេលយើងអស់លុយឬអត់លុយក៏ចាក់ចេញពីយើងកាលយើងនៅមានលុយវាទុកចិត្តយើងដល់តែយើងអត់មានលុយវាអស់ទុកចិត្តយើងដែរវាអត់ទុកចិត្តយើងដែរនឹងហើយគឺជារសជាតិរបស់អ្នកដែលអត់មានលុយឬអ្នកដែលបរាជ័យរឿងលុយរឿងទី7បាត់បង់ឥទ្ធិពលអ្នកណាដែលមានលុយគឺមានឥទ្ធិពលអ្នកណាដែលអស់លុយគឺអស់ឥទ្ធិពលអ្នកណាដែលអត់មានលុយគឺអត់មានឥទ្ធិពលទេពីមុនមកនិយាយគេស្ដាប់ឥឡូវនិយាយគ្មានអ្នកណាចង់ស្ដាប់ពីមុនមកប្រាប់គេជឿឥឡូវគ្មានអ្នកណាជឿពីមុនមកប្រើគេធ្វើឥឡូវប្រើគ្មានអ្នកណាធ្វើពីមុនមកគេយកចិត្តទុកដាក់ឥឡូវគេប្រងើយកន្តើយគេមិនអើពើគេធ្វើមិនដឹងធ្វើមិនលឺហើយអ្នកខ្លះទៀតថែមទាំងបញ្ឈឺទៀតផងពីមុនផោមក្អូបអ្នកដែលមានលុយផោមអូលបងដើរខ្យល់ល្អណាស់ផោមលបងក្អូបណាស់មិនដឹងហូបអីទេណោះដល់តែពេលអត់លុយចុះអាណាអីក៏ផោមស្អុយម្លេះបីអ្នកមានលុយផោមគេថាបងដើរខ្យល់ល្អណាស់ដល់អ្នកអត់មានលុយផោមគេថាអាមិនដឹងខ្យល់ហេតុអីឯងមកផោមកន្លែងហ្នឹងមិនទៅផោមឲ្យឆ្ងាយទៅអាចង្រៃយោកាលដែលមានលុយទឹកមាត់ប្រៃណាស់ប្រៃជាងទឹកសមុទ្រទៅទៀតដល់អត់មានលុយទឹកមាត់សាបជាងទឹកទន្លេទៅទៀតកាលមានលុយដើរពើងទ្រូងគេថាដំណើរស្អាតដំណើរអ្នកមានដំណើរសេដ្ឋីដល់ពេលអត់មានលុយសាក់ដើរពើងទ្រូងទៀតមើលដំណើរអួតមិនអាអួតចឹងណាមានលុយធ្វើអីក៏សមធ្វើអីក៏ល្អធ្វើអីក៏ត្រូវធ្វើអីក៏ស្អាតអ្នកអត់មានលុយគឺធ្វើអីក៏ឆ្កមឆ្កងដែរដូច្នេះហើយយើងបានដឹងអំពីផលអាក្រក់នៃការអត់មានលុយទាំង7ចំណុចនឹងហើយគឺយើងត្រូវខិតខំប្រឹងប្រែងស្វាស្វែងរកលុយក្នុងផ្លូវត្រឹមត្រូវដោយភាពសុចរិតមកចិញ្ចឹមជីវិតមកទ្រទ្រង់ជីវិតឲ្យបានធូរធារឲ្យបានសមរម្យឲ្យបានស្រួលបួលឬឲ្យបានស្គមស្កើនដើម្បីចូលរួមក្នុងសកម្មភាពកសាងជីវភាពគ្រួសារផងនិងកសាងសេដ្ឋកិច្ចសង្គមជាតិផងដើម្បីឲ្យលុយរបស់យើងមានសុវត្ថិភាពគឺយើងកុំទុកលុយទាំងអស់ក្នុងកន្លែងតែមួយលោក Warren Buffett មហាសេដ្ឋីពិភពលោកបាននិយាយថាកុំទុកសុទ្ធទាំងអស់ក្នុងកន្ត្រកតែមួយសុទ្ធហ្នឹងគឺពងមាន់ពងទាពងកង្កានពងសត្វជាដើមអញ្ចឹងកុំទុកពងទាំងអស់ក្នុងកន្ត្រកតែមួយបើសិនជាវាមានហានិភ័យណាមួយកើតឡើងដូចជាខ្យល់មកកពប់កន្ត្រកនឹងអស់ដូចជាឆ្កែចចកឬសត្វកញ្ជ្រោកដើរមកឃើញស៊ីទាំងអស់
ឬបើមានហានិភ័យគឺកុំមាត់ទាំងអស់នោះនឹងអស់នោះគឺលោកចង់សំដៅថាកុំទុកលុយទាំងអស់ក្នុងកន្លែងតែមួយបើសិនជាចង់ឲ្យលុយនោះមានសុវត្ថិភាពកន្លែងតែមួយដែលលោកចង់និយាយនេះគឺទី1កុំទុកលុយទាំងអស់ក្នុងកន្លែងតែមួយដូចជាការទុកនៅក្នុងផ្ទះដូចជាការទុកនៅក្នុងធនាគារឬទុកនៅទីណាក៏ដោយកុំឲ្យទុកតែមួយកន្លែងព្រោះថាបើវាមានហានិភ័យទៅគឺរលីរលត់ទាំងអស់ទី2កុំទុកលុយនឹងមនុស្សតែម្នាក់ឧទាហរណ៍ថាទិញទ្រព្យសម្បត្តិទាំងឡាយដាក់ឈ្មោះគាត់ដូចជាទិញគ្រឿងម៉ាស៊ីនទិញឡានទិញដីទិញផ្ទះនិងអាសត្វផ្សេងៗដាក់ឈ្មោះគាត់តែម្នាក់ឬក៏ឲ្យគាត់កាន់លុយដឹកជញ្ជូនលុយតែម្នាក់គាត់ឬក៏ឲ្យគាត់ឈរឈ្មោះបើក្រុមហ៊ុនឲ្យយើងតែម្នាក់គាត់ពីព្រោះពាក្យថាម្នាក់នេះមានហានិភ័យច្រើនណាស់បើសិនជាយើងផ្ញើទ្រព្យសម្បត្តិទាំងអស់របស់យើងទៅមនុស្សតែម្នាក់វាដូចជាយើងផ្ញើជោគវាសនាទៅនឹងកណ្ដាប់ដៃគាត់តែម្នាក់អញ្ចឹងអត់មានសុវត្ថិភាពទេទី3កុំវិនិយោគក្នុងវិស័យឬមុខរបរតែមួយត្រូវវិនិយោគក្នុងវិស័យឬមុខរបរឲ្យច្រើនតាមដែលអាចធ្វើទៅបានតាមដែលឱកាសមានព្រោះថាបើវិស័យឬមុខរបរមួយនឹងមានបញ្ហាគឺចប់តែបើយើងវិនិយោគច្រើនវិស័យច្រើនមុខរបរបើមួយណាមានបញ្ហានៅមានផ្សេងទៀតអត់មានបញ្ហាទី4កុំវិនិយោគក្នុងវិស័យឬមុខរបរច្រើនប៉ុន្តែកន្លែងតែមួយព្រោះថាកន្លែងតែមួយនឹងអាចនឹងមានគ្រោះឬហានិភ័យផ្សេងផ្សេងឧទាហរណ៍ថារំជួយដីបន្ទុះភ្នំភ្លើងគ្រោះថ្នាក់ធម្មជាតិជំងឺរាតត្បាតកើតឡើងឬបើប្រទេសនោះមានបញ្ហាដូចជាលីប៊ីអ៊ីរ៉ាក់ឬក៏សេរីជាដើមចឹងយើងត្រូវវិនិយោគឲ្យបានច្រើនវិស័យហើយវិនិយោគឲ្យបានច្រើនទីកន្លែងទៀតទើបអាចធានាបាននូវសុវត្ថិភាពទ្រព្យសម្បត្តិរបស់យើង